ជានិច្ចខ្ញុំសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ជាថ្ងៃនេះដែរនិងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចារព័ត៌មានមួយនេះគឺតកតងទៅនឹងនេះគឺជាមូលហេតុដែលម្ចាស់ពានរង្វាន់ The Voice Kids Cambodia រដូវកាលទី2គឺបងអូនប្រទេសពិសេសជ្រើសយកកញ្ញាអុកស្គុនកញ្ញាធ្វើជាគ្រូបង្វឹកការប្រកបពានរង្វាន់ទៅកាន់បងអូនប្រទេសពិសេសដែលជាកូនក្រុមរបស់កញ្ញាអុកស្គុនកញ្ញានៅក្នុងការប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកគឺ The Voice Kids Cambodia រដូវកាលទី2បានធ្វើឲ្យមហាជនជាពិសេសគឺបណ្ដាអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំងស្របពេលដែលប្រជាប្រិយភាពនៅក្នុងការបោះឆ្នោតច្រើនលើសពីការរំពឹងទុកចំណែកឯសមត្ថភាពរបស់តារាវ័យក្មេងរូបនេះក៏ត្រូវបានគេស្គាល់ថាពិតជាមានសមត្ថភាពខ្លាំងមិនចាញ់តារាចម្រៀងអាជីពប៉ុន្មានទេព្រោះតែការស្រែកនិងលើកដាក់សំឡេងបានល្អគួរឲ្យចាប់អារម្មណ៍ស្របពេលដែលមានគ្រូបង្វឹកដ៏ល្អគឺកញ្ញាអុកស្គុនកញ្ញាជាស្ដែងនៃព្រឹកមិញនេះតារាវ័យក្មេងដែលកំពុងតែត្រៀមខ្លួនខ្លាយជាអ្នកចម្រៀងប្រចាំផលិតកម្មរស្មីហងមាសរូបនេះក៏បានលេចមុខម្ដងទៀតនៅក្នុងកម្មវិធីសារព័ត៌មានពេលព្រឹកដែលមានលោកមាសរិទ្ធីបានសាកសួរពីចំណាប់អារម្មណ៍ពិតក្រោយពេលបានខ្លាយទៅជាម្ចាស់ពានរង្វាន់នៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមួយនេះនៅក្នុងនោះដែរបងអូនប្រុសក៏បានបង្ហាញអារម្មណ៍សប្បាយរីករាយយ៉ាងខ្លាំងដែលមិននឹកស្មានថាខ្លួនទទួលបានពានរង្វាន់បែបនេះក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះគឺតារាវ័យក្មេងរូបនេះក៏បានបង្ហើបនៅហេតុផលដែលធ្វើឲ្យខ្លួនជ្រើសរើសយកកញ្ញាអុកស្គុនកញ្ញាធ្វើជាគ្រូបង្វឹកផងដែរតាមរយៈចម្លើយដ៏ខ្លីនោះគឺដោយសារតែបងអូនប្រុសគឺស្រឡាញ់និងចូលចិត្តជាមួយនឹងអត្តចរិតក៏ដូចជាសមត្ថភាពរបស់កញ្ញាអូស្គុនកញ្ញារីឯខាងគ្រួសាររបស់ប្អូនក៏ពេញចិត្តជ្រើសរើសគ្រូបង្វឹករូបនេះដែរចាំមិនត្រឹមតែប៉ុណ្ណោះប្អូនប្រុសក៏បានបន្ថែមថាការដែលជ្រើសរើសនៅគ្រូបង្វឹកដែលយើងពេញចិត្តនិងស្រឡាញ់ទើបអាចធ្វើឲ្យយើងវឹកហាត់ទទួលបានជោគជ័យក៏ប៉ុន្តែខណៈពេលដែលកំពុងតែវឹកហាត់ក៏ហាក់ដូចជាមានផលវិបាកខ្លះព្រោះថាគ្រូបង្វឹកជាមនុស្សស្រីតង់នៃការបញ្ចេញសម្លេងគឺហាក់មានភាពខុសគ្នាចាតែបើទោះបីជាមានការលំបាកខ្លះៗយ៉ាងណាក្តីក៏ក្មេងប្រុសរូបនេះនៅតែទទួលបានជោគជ័យខ្លាយទៅជាម្ចាស់ពានរង្វាន់តាមបំណងប្រាថ្នារបស់ប្អូនផងដែរជាពុកម៉ែបងប្អូនទាំងអស់គ្នាចាប់ព័ត៌មានមួយនេះគឺតកតងទៅនឹងម្ចាស់ពានរង្វាន់នៅក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី2ចាគឺបងអូនប្រុសទេពិសិដ្ឋចាការពិព្រឹកមិញនេះបងអូនបានមកបញ្ចេញចំណាប់អារម្មណ៍ក៏ដូចជាចាបង្ហាញពីហេតុផលមួយចំនួនដែលធ្វើឲ្យបងអូនជ្រើសរើសកញ្ញាអុកស្គុនកញ្ញាធ្វើជាគ្រូបង្វឹករបស់បងអូនចាដោយនៅក្នុងនោះគឺបងអូនប្រុសទេពិសិដ្ឋបាននិយាយថាដោយសារតែបងអូនស្រឡាញ់កញ្ញាអុកស្គុនកញ្ញាគឺស្រឡាញ់អត្តចរិតនិងសមត្ថភាពរបស់នាងចាដូច្នេះហើយទើបធ្វើឲ្យប្អូនប្រុសរើសយកកញ្ញាអុកស្គុនកញ្ញាធ្វើជាគ្រូបង្វឹកតែម្ដងទៅចាហើយសម្រាប់ព័ត៌មានមួយនេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មាននេះចាហើយនាងខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តវិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងចៅខ្មែរដឹកដៃគូស្នេហ៍ដែលមានភេទដូចគ្នារៀបការដោយចំហដែលធ្វើឲ្យផ្អើលអស់អ្នកសិល្បៈនិងមហាជនទូទៅជាការពិតណាស់បើនិយាយពីប្រជាជនប៉ែកអឺរ៉ុបគឺមិនចម្លែកនោះទេដែលមនុស្សពីរនាក់ស្រឡាញ់ភេទដូចគ្នានិងចាប់ដៃគ្នាសាងគ្រួសារនោះព្រោះវប្បធម៌នេះមានតាំងពីយូរលង់ណាស់មកហើយ
ចាដល់ឡាយបងងាកមកមើលស្រុកខ្មែរយើងវិញហាក់បីដូចជាចម្លែកខុសពីគេខណៈដែលវប្បធម៌នេះគឺมันត្រូវបានប្រជាជនខ្មែរយកមកអនុវត្តនោះទេព្រោះมันមិនជាវប្បធម៌របស់ខ្មែរចាប៉ុន្តែសម្រាប់បច្ចុប្បន្ននេះគឺសង្កេតឃើញថាមានមនុស្សភេទដូចគ្នាបានចាប់ដៃគ្នារៀបការដោយធ្វើឲ្យមានការចាប់អារម្មណ៍ពីមហាជនម្ដងមួយគូម្ដងមួយគូចារិតតែពិសេសជាងនេះថ្មីថ្មីនេះក៏មានអ្នកសិល្បៈភេទដូចគ្នាពីរនាក់បានបើកទំព័រមុនគេនៅក្នុងការចាប់ដៃគ្នាសាងជីវិតគ្រួសារដោយសម្រេចចិត្តរៀបការតាមប្រពៃណីដែលធ្វើឲ្យកក្រើកអស់អ្នកសិល្បៈនិងមហាជនទូទៅទន្ទឹមនឹងគ្នានេះក៏មានតារាសម្ដែងប្រុសមួយគូដែលមហាជនជាច្រើនស្គាល់ថាជាចៅខ្មែរដែលបានសម្រេចចិត្តរៀបអភិភិពាជាមួយនឹងស្វាមីនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2018នេះចាបើទោះបីជាភេទដូចគ្នាក៏ពិតមែនចាប៉ុន្តែគូស្នេហ៍ដ៏ផ្អែមល្ហែមមួយគូនេះក៏បានប្រកាសឲ្យសាធារណជនដឹងពីគម្រោងជីវិតរបស់ពួកគេដើម្បីចងសម្ព័ន្ធភាពប្តីប្រពន្ធឲ្យបានរឹងមាំនិងរស់នៅជាមួយគ្នាឲ្យចុះសម្រុងដូចជាប្តីប្រពន្ធដទៃជាមួយនឹងការតាំងចិត្តលោកចៅខ្មែរបានប្រកាសថានឹងធ្វើឲ្យសង្គមអ្នកសិល្បៈដឹងថាបើទោះបីជាខ្លួនស្រឡាញ់ភេទដូចគ្នាប៉ុន្តែក៏មិនឲ្យសង្គមគ្រួសារស្ដីថាឬក៏បន្ទោសនោះទេលោកចៅខ្មែរក៏បានបន្តថ្លែងឲ្យដឹងទៀតថាត្បិតតែលោករៀបការភេទដូចគ្នាតែច្បាប់រដ្ឋជាដែលច្បាប់រដ្ឋមិនអនុញ្ញាតក៏ប៉ុន្តែលោកបានធ្វើឡើងធំដុំតាមប្រពៃណីដោយមានពិធីសូត្រមន្តនិងចងដៃមិនខុសពីមង្គលការប្រុសស្រីទូទៅនោះទេត្បិតថាពិធីខ្លះគ្រាន់តែធ្វើរបៀបឧបកិច្ចចាពិធីនោះក៏ភ្ជាប់នឹងពិធីឡើងផ្ទះនិងសម្ពោធហាងលក់ផលិតផលដែលអ្នកទាំងពីរសន្សំលុយកាក់រួមគ្នាទិញបានផងដែរនៅក្នុងកម្មវិធីនោះគេសង្កេតឃើញថាមានសាច់ញាតិនិងមេបាទាំងសងខាងចាកូនកំឡោះនិងលោកចៅខ្មែរចាដែលចូលរួមដោយទឹកមុខសប្បាយរីករាយដោយតំណាងគ្រួសារទាំងសងខាងសុទ្ធតែបញ្ជាក់ថាគ្មានអារម្មណ៍អាម៉ាស់នោះទេផ្ទុយទៅវិញគឺសប្បាយចិត្តនិងគាំទ្រដែលកូនប្រុសទាំងពីរក្លាហានបញ្ចេញអារម្មណ៍ពិតហ៊ានរៀបការជាមួយគ្នាមង្គលការនេះត្រូវបានចាក់ឃើញមានការចូលរួមពីភ្ញៀវកិត្តិយសយ៉ាងច្រើនកុះកកចាដោយកាន់តែយប់ជ្រៅកាន់តែសម្បូរតារាសិល្បៈចូលរួមខណៈដែលពិធីឡើងនៅចាពិធីគឺបានធ្វើឡើងនៅក្នុងបូរីលឹមឈៀងហាក់នៅវាលស្បូវផងដែរចាពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដែលតកតងទៅនឹងចាលោកចៅខ្មែរចាដោយការពីម្សិលមិញនេះគឺលោកបានធ្វើឲ្យចាអ្នកសិល្បៈជាពិសេសគឺមហាជនទូទៅតែម្ដងមានការចាប់អារម្មណ៍ជាមួយនឹងរូបលោកយ៉ាងខ្លាំងចាដោយរូបលោកបានដឹកដៃគូស្នេហ៍របស់លោកដែលមានភេទដូចគ្នាចារៀបការកាលពីម្សិលមិញនេះចាដែលធ្វើឲ្យក៏ក្រើកអស់អ្នកសិល្បៈតែម្ដងចានៅក្នុងនោះយើងឃើញថាលោកចៅខ្មែរគឺចាមានការប្រពៃពិធីរៀបអាពាហ៍ពិពាហ៍ធំដុំមិនឲ្យចាញ់គូស្វាមីភរិយាតៃទៀតនោះទេចាជាពិសេសគឺមានអ្នកសិល្បៈល្បីៗជាច្រើនចូលរួមនៅក្នុងកម្មវិធីមង្គលការរបស់លោកផងដែរចាហើយសម្រាប់ព័ត៌មានមួយនេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានេះខ្ញុំសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចាហើយនេះខ្ញុំក៏សូមបង្ហាញរំពឹកមកបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងភ្ញាក់ប្រត់ពេលដែលកញ្ញាអោសគុនកញ្ញាហៅលោកព្រៀបសវត្តថាលោកពុកពេញពេញមាត់បែបនេះ
រូបថតមួយសញ្ញករបស់កម្ពុជាតារាចម្រៀងកញ្ញាអូស្គុនកញ្ញានិងលោកព្រាបសវត្តព្រមទាំងកូនប្រុសដ៏ស្រស់ស្អាតទាំង3របស់លោកកំពុងតែធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមមានការផ្ទុះចំណាប់អារម្មណ៍យ៉ាងខ្លាំងដោយសារតែពួកគេកម្របានឃើញតារាចម្រៀងដែលស្ថិតនៅក្នុងដួងចិត្តទស្សនិកជនទាំង5ដួងនេះស្និទ្ធស្នាលនឹងគ្នាបែបនេះខ្លាំងណាស់ក្រៅពីរីករាយពេលដែលឃើញ idol ថតរូបជុំគ្នាចានៅក្នុងនោះមហាជនក៏ចាប់អារម្មណ៍ទៅលើពាក្យសម្ដីរបស់តារាស្រីគឺកញ្ញាអុកស្គុនកញ្ញាដែលពោលទៅកាន់លោកព្រាបសវត្តខុសប្លែកពីសពមួយដងផងដែរប៉ុន្តែកញ្ញាអុកស្គុនកញ្ញាគឺបានហៅលោកព្រាបសវត្តថាលោកពុកពេញមាត់តែម្ដងចាដោយនៅក្នុងនោះនាងបានសរសេរសារបង្ហោះនៅលើគណនី Facebook រួមជាមួយនឹងរូបថតមួយសញ្ញកនោះថាថ្ងៃនេះលោកពុកបើកឡាននាំកូនទៅមើលទុកងោវែងជាងគេនៅខេត្តព្រៃវែងតោះយើងទៅទាំងអស់គ្នាណាចាក់ថ្មីត្បិតតែការហៅរបស់តារាស្រីកញ្ញាអុកស្គុនកញ្ញាទៅកាន់លោកព្រាបសវត្តនៅក្នុងនៃលេងសើចឬក៏ហៅតាមកូនរបស់លោកក្តីក៏ប៉ុន្តែអ្នកលេងបណ្ដាញសង្គម Facebook ចាប់អារម្មណ៍នឹងពួកគេយ៉ាងខ្លាំងម្យ៉ាងគឺកម្រឃើញតារាចម្រៀងទាំង5ដួងនេះថតរូបជុំគ្នាយ៉ាងស្និទ្ធស្នាលបែបនេះពីមុនមកខ្លាំងណាស់អ្នកគាំទ្រជាច្រើនសរសើរថាតារាចម្រៀង5ដួងនេះរស់រាយខ្លាំងណាស់ដែលធ្វើឲ្យប្រជាប្រិយភាពរបស់ពួកគេកាន់តែរីកសុះសាយឡើងពីមួយថ្ងៃទៅមួយថ្ងៃចាពុកម៉ែបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានមួយដែលតាក់ទងទៅនឹងកញ្ញាអូស្គុនកញ្ញាចាដោយការពីពេលថ្មីនេះគឺកញ្ញាបានចាថតរូបជាមួយនឹងលោកព្រឹទ្ធសវត្តរួមជាមួយនឹងកូនទាំង3របស់លោកចាដោយនៅក្នុងនោះកញ្ញាអូស្គុនកញ្ញាថែមទាំងហៅលោកព្រឹទ្ធសវត្តថាជាលោកពុកពេញមាត់ទៀតផងជាហើយសម្រាប់ព័ត៌មានទី3នេះក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នេះខ្ញុំសូមអរគុណរកការតាមដាននិងការជួយ Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសផងចា៎បើសិនបាននេះខ្ញុំមានការអានក៏ដូចជាចា៎អធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសផងចា៎ហើយសម្រាប់ពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា